អូខេអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកសិក្សាពីប្រយោគភាសាអង់គ្លេសអំពីសកម្មភាពប្រចាំថ្ងៃអូខេតោះយើងទៅមើលទាំងអស់គ្នាខ្ញុំប្រើទូរស័ព្ទរបស់ខ្ញុំជាភាសាអង់គ្លេស I use my phone I use my phone ខ្ញុំប្រើទូរស័ព្ទរបស់ខ្ញុំអូខេ I use យើងប្រែថាខ្ញុំប្រើ my phone ទូរស័ព្ទរបស់ខ្ញុំ I use my phone I use my phone ខ្ញុំប្រើទូរស័ព្ទរបស់ខ្ញុំអូខេយើងមើលបន្តទៀតខ្ញុំអានសៀវភៅ I read books I read books ខ្ញុំអានសៀវភៅ I read យើងប្រែថាខ្ញុំអាន books យើងប្រែថាសៀវភៅ I read books I read books ខ្ញុំអានសៀវភៅអូខេខ្ញុំញ៉ាំអាហារពេលព្រឹកជាភាសាអង់គ្លេស I have breakfast I have breakfast ខ្ញុំញ៉ាំអាហារពេលព្រឹក I យើងប្រែថាខ្ញុំ have breakfast យើងប្រែថាអាហារពេលព្រឹកឬមួយក៏ញ៉ាំអាហារពេលព្រឹក I have breakfast I have breakfast ខ្ញុំញ៉ាំអាហារពេលព្រឹកបាទអ្នកទាំងអស់គ្នាយើងមើលបន្តទៀតខ្ញុំងូតទឹកនៅពេលព្រឹកជាធម្មតានៅពេលដែលយើងក្រោកពីគេងយើងតែងតែងូតទឹកហើយប៉ុន្តែបើសិនបើយើងចង់និយាយជាភាសាអង់គ្លេសយើងអាចនិយាយបានថា I take a shower in the morning I take a shower in the morning ខ្ញុំងូតទឹកនៅពេលព្រឹកអូខេ I យើងប្រែថាខ្ញុំ take a shower យើងប្រែថាងូតទឹក in the morning នៅពេលព្រឹកអូខេ I take a shower in the morning I take a shower in the morning អូខេអញ្ចឹងយើងប្រែថាខ្ញុំងូតទឹកនៅពេលព្រឹកខ្ញុំលាងមុខរបស់ខ្ញុំអូខេជាធម្មតានៅពេលដែលយើងក្រោកពីគេងនៅពេលព្រឹកយើងតែងតែទៅបន្ទប់ទឹកដកធ្មេញលាងមុខហើយនឹងងូតទឹកអញ្ចឹងបើសិនជាយើងនិយាយជាភាសាអង់គ្លេសខ្ញុំលាងមុខរបស់ខ្ញុំជាភាសាអង់គ្លេស I wash my face I wash my face ខ្ញុំលាងមុខរបស់ខ្ញុំអូខេ I យើងប្រែថាខ្ញុំ wash my face លាងមុខរបស់ខ្ញុំ I wash my face I wash my face ខ្ញុំលាងមុខរបស់ខ្ញុំបាទយើងបន្តទៀតខ្ញុំដុសធ្មេញរបស់ខ្ញុំអូខេជាភាសាអង់គ្លេស I brush my teeth I brush my teeth ខ្ញុំដុសធ្មេញរបស់ខ្ញុំអូខេ I យើងប្រែថាខ្ញុំ brush my teeth ដុសធ្មេញរបស់ខ្ញុំ I brush my teeth I brush my teeth អូខេអញ្ចឹងយើងប្រែថាខ្ញុំដុសធ្មេញរបស់ខ្ញុំបាទខ្ញុំបើកឡានឧបមាថានៅពេលព្រឹកយើងបើកឡានទៅធ្វើការឬមួយក៏ទៅញ៉ាំអីនៅកន្លែងណាមួយអញ្ចឹងយើងនិយាយជាភាសាអង់គ្លេសយើងអាចនិយាយបានថា I drive a car I drive a car ខ្ញុំបើកឡាន drive a car យើងប្រែថាបើកឡានអូខេ I drive a car I drive a car ខ្ញុំបើកឡានអូខេឥឡូវយើងដឹងហើយថាប្រយោគខ្ញុំបើកឡានជាភាសាអង់គ្លេស I drive a car ប៉ុន្តែបើសិនបើយើងអត់មានឡានយើងមានតែម៉ូតូអញ្ចឹងយើងចង់និយាយថាខ្ញុំជិះម៉ូតូជាភាសាអង់គ្លេស I ride a motorbike I ride a motorbike អូខេអញ្ចឹងយើងប្រែថាខ្ញុំជិះម៉ូតូបាទ I យើងប្រែថាខ្ញុំ ride a motorbike យើងប្រែថាជិះម៉ូតូបាទ I ride a motorbike I ride a motorbike អូខេអញ្ចឹងយើងប្រែថាខ្ញុំជិះម៉ូតូបាទយើងបន្តទៀតខ្ញុំមើលបណ្ដាញសង្គមអូខេបើសិនជាមាននរណាម្នាក់សួរថាតើអ្នកកំពុងធ្វើអីហើយពេលនោះយើងកំពុងតែមើលបណ្ដាញសង្គមដូចជា YouTube Facebook ឬមួយក៏ TikTok អីយើងអាចនិយាយបានថា I check social media I check social media ខ្ញុំមើលបណ្ដាញសង្គមអូខេបណ្ដាញសង្គមហ្នឹងមានដូចជា YouTube Facebook ឬមួយក៏ TikTok អីហ្នឹងយើងហៅថាបណ្ដាញសង្គមអញ្ចឹង I check social media I check social media អូខេអញ្ចឹងយើងប្រែថាខ្ញុំមើលបណ្ដាញសង្គមខ្ញុំសម្រាកបន្តិចអូខេជាភាសាអង់គ្លេស I take a short break I take a short break ខ្ញុំសម្រាកបន្តិច I យើងប្រែថាខ្ញុំ take a short break យើងប្រែថា
សម្រាប់បន្តិចអូខេអញ្ចឹង I take a short break I take a short break អញ្ចឹងយើងប្រែថាខ្ញុំសម្រាប់បន្តិចយើងមើលមួយទៀតខ្ញុំនិយាយជាមួយមិត្តភ័ក្តិអូខេជាភាសាអង់គ្លេស I talk with friends I talk with friends ខ្ញុំនិយាយជាមួយមិត្តភ័ក្តិ I talk យើងប្រែថាខ្ញុំនិយាយ with friends ជាមួយមិត្តភ័ក្តិអូខេ I talk with friends I talk with friends អូខេអញ្ចឹងយើងប្រែថាខ្ញុំនិយាយជាមួយមិត្តភ័ក្តិបាទឧបមាថាមិត្តភ័ក្តិរបស់យើងសួរយើងថាតើកំពុងធ្វើអីហ្នឹងយើងឆ្លើយថាខ្ញុំកំពុងឆ្លើយតបសារបើសិនជាយើងនិយាយជាភាសាអង់គ្លេសយើងនិយាយថា I answer message I answer message អូខេយើងប្រែថាខ្ញុំឆ្លើយតបសារ I យើងប្រែថាខ្ញុំ answer message យើងប្រែថាឆ្លើយតបសារអូខេ I answer message I answer message ខ្ញុំបន្តការងាររបស់ខ្ញុំអូខេជាភាសាអង់គ្លេស I continue my work I continue my work យើងប្រែថាខ្ញុំបន្តការងាររបស់ខ្ញុំ I continue យើងប្រែថាខ្ញុំបន្ត my work ការងាររបស់ខ្ញុំអូខេ I continue my work I continue my work យើងប្រែថាខ្ញុំបន្តការងាររបស់ខ្ញុំបាទយើងមើលបន្តទៀតខ្ញុំជួយគ្រួសាររបស់ខ្ញុំជាភាសាអង់គ្លេស I help my family I help my family អូខេយើងប្រែថាខ្ញុំជួយគ្រួសាររបស់ខ្ញុំ I help យើងប្រែថាខ្ញុំជួយ my family គ្រួសាររបស់ខ្ញុំ I help my family I help my family អូខេយើងប្រែថាខ្ញុំជួយគ្រួសាររបស់ខ្ញុំអូខេយើងមើលប្រយោគចុងក្រោយខ្ញុំសុបិននៅពេលយប់ឧទាហរណ៍ថាយប់មិញខ្ញុំសុបិនឃើញអូនជាភាសាអង់គ្លេស I dream at night I dream at night ខ្ញុំសុបិននៅពេលយប់ I dream យើងប្រែថាខ្ញុំសុបិន at night នៅពេលយប់ I dream at night I dream at night អូខេយើងប្រែថាខ្ញុំសុបិននៅពេលយប់បាទអរគុណអ្នកទាំងអស់គ្នាវីដេអូរបស់ខ្ញុំបញ្ចប់ត្រឹមនេះយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណសូមជម្រាបលា